បាទអូខេសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទសុផាទៀតហើយថ្ងៃហ្នឹងយើងបន្តលេងហ្គេម Standard របស់យើងទៀតព្រោះអីថ្ងៃសមមិញខ្ញុំបានផុសហ្គេមរ៉ាស់អញ្ចឹងថ្ងៃហ្នឹងយើងមកធ្វើហ្គេមហ្នឹងតតែថ្ងៃហ្នឹងគឺមកដល់ទីតាំងកោះថ្មីព្រោះដោយសារកោះចាស់យើងដើរមីសិនមីសិនអញ្ចឹងយើងវិញកោះចឹងអត់ស្គាល់ទឹះទៅវិញទៅមកទេអញ្ចឹងថ្ងៃហ្នឹងគឺដល់កោះទៀតហើយចឹងថ្ងៃហ្នឹងយើងផ្លៃតិចព្រោះដោយសារខ្ញុំមកធ្វើផ្ទះនៅក្រោមទឹកថ្ងៃហ្នឹងអូខេឥឡូវនេះមិញខ្ញុំបានដាក់វាខ្លះដាក់ជើងក្រោមហើយខ្លះតែយើងតមិនរៀបចំបានអស់ព្រោះដោយសារខ្ញុំចង់យកកោះហ្នឹងព្រោះដោយសារវាអត់មានផ្កាថ្មផ្កាអីអាញ៉ៃដូចកោះផ្សេងហើយកោះផ្សេងមានផ្កាថ្មមានអីទៅវាពិបាកក្នុងការសាងសង់អញ្ចឹងដាក់ក្នុងបាតសមុទ្រកើតទេដាក់បានដល់ប្រឡោះពីរប្រឡោះហើយវាដាក់នឹងកើតទេអញ្ចឹងអាកន្លែងនេះវាអាចដាក់បានច្រើនព្រោះឲ្យសារវាអត់មានផ្កាសមុទ្រអូខេឥឡូវយើងរៀបចំហ្មងចុះអូខេឥឡូវយើងត្រូវដាក់ក្តារនេះដាក់ហ្នឹងឲ្យវាយើងធំតិចព្រោះកន្លែងហ្នឹងវាអត់មានផ្កាសមុទ្រទេអញ្ចឹងវាស្រួលដែរអញ្ចឹងយើងអាចដាក់បានស្រួលកន្លែងផ្សេងតែមិញកន្លែងធ្វើហ្នឹងត្រូវឆ្លាមមកមិនខានដែរអូខេឥឡូវហ្នឹងអាកន្លែងហ្នឹងខ្ញុំចង់ធ្វើជុំវិញកោះហ្នឹងហ្នឹងឥឡូវខ្ញុំដាក់2-3ថ្ម2-3ជាន់អីថ្ម2-3ជាន់ថ្មទៅមុខទៀតព្រោះឡេសាអាប្រឡោះនេះវាជ្រៅអញ្ចឹងវាដាក់កើតនេះព្រោះអាកន្លែងហ្នឹងដល់ទីតាំងកំណត់វាដាក់លេងកើតអូដាក់បានមួយទៀតអូខេឥឡូវខ្ញុំដាក់មួយទៀតព្រោះវាបានដាក់បានតែបានដល់កន្លែងហ្នឹងមើលទៅណាបានដល់មកកន្លែងហ្នឹងមែនដល់កន្លែងខ្លះវាដាក់កើតព្រោះដល់ទីតាំងវាដែរវាហាមខាត់ក្នុង map ហ្នឹងហ្មងចឹងដល់កន្លែងហ្នឹងទឹកជ្រៅអញ្ចឹងយើងដាក់អត់កើតទេមិនពឹសការសមុទ្រពឹសអីហ្នឹងទឹកជ្រៅពេកអូខេឥឡូវយើងខ្ញុំដាក់នេះដាក់ហ្នឹងតដាក់ធ្វើវារៀងធំតិចណាវិលៀនវិលៀនណាឃើញកន្លែងនេះវាអត់ធ្លាក់ចុះព្រោះសារទឹកវាជ្រៅអូមើលខ្ញុំមើលម្ដងទៀតមិញឃើញសដាក់បានណាអូអើឃើញសតដាក់បានអញ្ចឹងឃើញសគឺមានសង្ឃឹមអូខេឥឡូវខ្ញុំទាញយករួមដាក់ឲ្យចំចំណុចវាអានវាលោតឲ្យហ្នឹងអូខេឥឡូវយើងបានមកភ្នប់ទៀតហើយនេះបានមកជន់ទៀតហើយមកកម្មហ្នឹងហើយចូលឆ្នាំចិនណាអ្នកនរបានដាក់តាណាខ្លះមកគឺខ្ញុំដេកទៀតឲ្យមិនប្រាក់នំដាដែរសោះមួយឆ្នាំមានម្ដងនិយាយតាំងដើមមកម្ដងដែរដែរមិនភ័ក្រពវជាដែរអូខេឥឡូវខ្ញុំដាក់នេះអូយើងធ្វើធំហ្នឹងអូឥឡូវខ្ញុំចង់ធ្វើវាជ្រក់វាមកខាងនេះវិញណាប្អូនវាមើលខាងនេះស្រួលយើងថតដាក់លើ background អូខេឥឡូវខ្ញុំចង់ដាក់អីនេះដាក់ជាថ្មឬអីតែយើងធ្វើវាជឿនមានអាចជាថ្មមានក្រៅពីថ្មអូបើដាក់នេះនៅមុខស្អាតហ្នឹងមើលខ្ញុំសាក់តវាលោវាបានមកមុខទៀតណាឥឡូវខ្ញុំដាក់មើលលោវាបានមកមុខមកកម្មទៀតមកអឺនមែនបានមកមុខមកកម្មទៀតឯនេះហ្នឹងឥឡូវយើងមើលសរីវាត្រូវដល់កន្លែងនេះអត់បានទេហ្នឹងពូវាជ្រៅពេកហ្នឹងកន្លែងនេះវាកល់ភ្នំតិចមិនបានដាក់បានហ្នឹង
ដល់កន្លែងនេះវាដាក់បានហ្នឹងអើយបាក់ប្រោយលៀនចេញមួយបាទហ្នឹងឯងព្រោះដោយសារកន្លែងហ្នឹងទីតាំងវាហាមឃាត់វាជ្រៅសំបីតែយើងហាយទៅក៏ដាច់ដាច់មើលអត់ឃើញអញ្ចឹងខ្ញុំថាឲ្យដាក់ឬសអកកនេះសអកកមែនតើណោសអកកមែនតើសលេងដោរហូតនេះសអកកអូខេឥឡូវខ្ញុំដាក់កន្លែងនេះមួយទីមួយណែហើយបើវាដាក់តទៅមុខបានទេយើងដាក់បកម្មវាឲ្យវាដូចគ្នានេះខ្ញុំសាក់ដាក់តមកតែទៅដាក់អំបានណាអូយចឹងឯងឥឡូវខ្ញុំដាក់មកតខាងនេះលោដល់កន្លែងនេះដីវាចោតវាអាចដាក់បានហ្នឹងថ្ងៃហ្នឹងគឺសាងសង់អាផ្ទះក្រោមដីហ្នឹងយើងធ្វើបានមិនដឹងបានប្រមាណភាគរយទេខ្ញុំមើលសិនវាដាក់បានមកលោវាដាក់អីដាក់បានមិញហ្នឹងយីរុំដល់ចូលចិត្តវាមើលខ្ញុំសាក់ចូលម្ដងទៀតអូយីរុំដល់ចូលចិត្តដល់ចូលនៅក្នុងហ្នឹងមកនេះដល់ចូលជិះដាក់បានតានេះវាអត់លោតសវាលោតក្រហមនេះយីរុំអាចចេញសយើងមានសង្ឃឹមយើងមានសង្ឃឹមខ្ពស់ឲ្យតែវាមានលោតអញ្ចឹងវាសង្ឃឹមតែខ្លះវាដាក់ទៅវាអត់លោតមកអញ្ចឹងដាក់ទៅអត់លោតគឺអត់សង្ឃឹមទេមិញខ្ញុំថាធ្វើតូចតាអាកន្លែងហ្នឹងព្រោះខ្ញុំថាវាដល់អាកន្លែងបាំងនេះហ៎អាកន្លែងវានេះអាកន្លែងដាក់នេះកើតអញ្ចឹងឥឡូវដាក់កើតវិញមែនទេអូអូខេឥឡូវខ្ញុំតវាឲ្យស្មើគ្នាហើយចាំយើងធ្វើថងទ្វារហើយនឹងទ្វារចោលធ្វើទ្វារចោលអានោះវាស្រួលដែរដាក់ក្នុងទឹកអញ្ចឹងវាលោតចេញអញ្ចឹងដូច The Forest ហ៊ានដាក់អញ្ចឹងវាជាប់មកអូខេមិញយាយមកគាត់មកជូនឲ្យជូនចែកឲ្យយាយហ្នឹងអូខេឥឡូវយើងត្រូវធ្វើតនេះនេះនៅតែមួយហ្នឹងយើងដាក់មកហើយហ្មងអូយមិញលូតសយហ្នឹងប៉ែមែនតើអូខេឥឡូវយើងនេះអូហើយធំហ្នឹងធំមែនតើឥឡូវខ្ញុំត្រូវដាក់ថងទ្វារហេដាក់ថងទ្វារដាក់នេះដាក់នេះហ្នឹងជីផ្ទះយើងខាងមុខហ៎អញ្ចឹងយើងត្រូវមានប្រអួតមានអីអញ្ចឹងផ្ទះនៅក្នុងទឹកតែប៉ុណ្ណឹងហ្នឹងហើយយើងត្រូវដាក់ហ្នឹងវាខាងមុខមកអូអូខ្ញុំហាយលឿនហ៎ឥឡូវខ្ញុំដាក់ថងទ្វារសិនគឺវាក់មែនតើគឺខ្ញុំហាយក្នុងទឹកលឿនអូអាមុនហ្នឹងមានធីឆ្លាមមកកន្លុកខ្ញុំដែរដល់ឥឡូវវាអត់ឃើញវាមកកន្លុកខ្ញុំទីសាមមែនអានេះពេលធ្វើវីដេអូវាមកកន្លុកខ្ញុំហ៎មែនអូខេឥឡូវខ្ញុំស្មានខាងនេះសិនបើចាំមើលយើងលៃលោកយើងដាក់ស្វែងស្នាមស្វែងស្នាមអញ្ចឹងណាកន្លែងហ្នឹងយើងអាចធ្វើជាជ្រុងក៏បានយើងត្រូវធ្វើមកជុំវិញកោះក៏បានព្រោះវាអត់មានការថ្មវាអត់ពិបាកក្នុងការដាក់អញ្ចឹងគឺស្រួលមែនតើកោះនេះប្រហែលមានជាតិគីមីច្រើនអត់មានការថ្មខាយសោះមកអូខេឥឡូវត្រូវដាក់ទៀតអាអូអូត្រូវត្រូវមកមុំអត់កើតទេអីខ្ញុំបានអានេះមានប្រហមម្នាក់គាត់ខមមិនប្រាប់ខ្ញុំថាឲ្យយករបស់ទាំង3ហ្នឹងគុំចូលគ្នាអឺហើយខ្ញុំតម្លាក់នេះកោះមួយទៀតហ៎អាកោះផ្ទះចាស់អារបស់បានពីតែឆ្លាមហើយមិនទងខ្ញុំតម្លាក់ឡើយចឹងចောက်អត់បានគុំបាត់ហើយ
ហ្នឹងអូខេឥឡូវយើងដាក់ហើយហូអាកន្លែងនេះមានផ្លូវបិទស្រួលដល់អាកន្លែងនេះចំហថងទ្វារចូលអូតែអេយើងអាចឆ្នៃជាបន្ទប់បានណាអូខេឥឡូវយើងដាក់ដំបូលមកណាដាក់ដំបូលវានេះនេះចំពោះអាហ្នឹងវិញវាស្រួលអញ្ចឹងយើងអាចដាក់ដល់ណាក៏បានដែរអញ្ចឹងវាអត់ភ័យណាយើងចង់ធ្វើឲ្យធំក៏បានតែសំខាន់ណាកន្លែងហ្នឹងវាខ្ញុំដាក់វារយៈពេកអញ្ចឹងបើយើងតខ្ពស់ជាងហ្នឹងវាហើបណាចាញ់លើទឹកអញ្ចឹងគឺពិបាកហើយឥឡូវខ្ញុំចង់ធ្វើលៀនចាញ់មកដែរតែខ្លាចមើលទៅវាអត់ស្អាតឥឡូវយើងដាក់ដំបូលផាត់ជុំវិញសិនអូថ្ងៃហ្នឹងទៅធ្វើផ្ទះក្រោមទឹកហើយយើងតោះបានលៃលោកធ្វើបន្ទប់ឯងឲ្យពួយអត់បានដាក់មើលយើងលៃលោកធ្វើឲ្យវាស្អាតណាស់ដល់កន្លែងនេះយើងតោះបានបិទបាំងវាហ្នឹងមើលតាមខ្ញុំគិតយើងអាចដាក់បានមួយទៀតដាក់បានមួយជាន់ទៀតព្រោះឈើវាយើងខ្លះដែរវានៅក្រុមទឹកខ្ញុំអាចថាដាក់បានមួយជាន់ទៀតអញ្ចឹងវាអាចចេញលើទឹកតិចតិចឬក៏មិនចេញមកគាត់ថាវានៅចិត្តទឹកនៅវាចិត្តនេះចិត្តលើនេះអីអីតាចេះបានទៀតអីវាមិនដែរអីនេះអីដាក់ចឹងបានទៀតអូដតមែនអីអីអីញ៉ោអត់បានអត់មានបានដាក់កដាស្អីផងហើយវាតបានចឹងទៀតអឺចោលប្រយពួកកប់ហ្មងអញ្ចឹងគេឥឡូវយើងដាក់3ជាន់ឲ្យហោយហ្នឹងពួកវាឲ្យខ្ញុំដាក់ហ្នឹងអូយើងនៅសល់ទឹកសល់ទឹកទឹកវាជ្រៅដែរចង្អត់អីខ្ញុំអាចធ្វើកន្លែងហ្នឹងខំទៅឆ្លាងវាបានអូយតែឆ្លាងវាមកដាក់វាលឿនគឺចិត្តឯងចិត្តឲ្យទៅឆ្លាងក៏ធ្វើឲ្យមិនកើតឲ្យជាប់ក្នុងហ្នឹងអញ្ចឹងវាអត់ដូច the forest ជាប់ហើយបាត់វិញអានេះតែជាប់ជាប់ហ្នឹងអញ្ចឹងវាពេលយើង sell ឬឲ្យចេញក៏វានៅជាប់ហ្នឹងគឺស្រួលមួយយ៉ាងល្អធំណាស់ហើយវាមានចំណុចខ្វះខាតច្រើនយីរុង the forest រ៉ាស់ហើយនឹង game ហ្នឹងគឺវាមានចំណុចខុសគ្នានឹងយីរុងចំណុចហាក់ប្រហែលគ្នាដូចគ្នាហើយនឹងចំណុចពិបាកដូចគ្នាចំពោះ game 3ហ្នឹងនឹងហើយឥឡូវដោយសារមានអ្នកនៅតែគ្រប់គ្រងហ្គេមនឹងច្រើនចឹងខ្ញុំសម្រាប់ចិត្តអានៅតែលេងអញ្ចឹងបើស្ងាត់អ្នកមើលគឺខ្ញុំបាក់ទឹកចិត្តហ្មងអញ្ចឹងខ្ញុំព្យាយាមលេងហ្គេមណាដែរអ្នកនរនេះចង់ចិត្តគាត់ណាបាក់ខ្ញុំបាក់តែរឿង download បន្តិចឯងបាក់ download ហ្នឹងហ្មងហ្គេមព្រោះខ្ញុំមាន Wi-Fi ខ្ញុំមាន Wi-Fi ខ្ញុំស្រួលធ្វើអូខេឥឡូវមើលខ្ញុំមើលបន្តិចសិនយើងធ្វើ3ជាន់អញ្ចឹងយើងត្រូវដាក់ថ្លង់ទ្វារហើយនេះព្រោះយើងត្រូវថតរូបឲ្យស្អាតអញ្ចឹងយើងត្រូវដាក់វាធ្វើថ្លង់ទ្វារស្អាតមកដូចអាហ្នឹងលក្ខណៈដូចផ្ទះជីតឯណាផ្ទះជីតឯមួយវាអញ្ចឹងវាចាញ់លយចាញ់អញ្ចឹងគាត់វាចាញ់ខ្លាំងជាងហ្នឹងគាត់វានៅលើកោផ្ទះជីតឯអូខេឥឡូវនេះអាខាងលើយើងអាចដាក់ចំហបានអត់ទេចាំមើលខ្ញុំឆ្នៃទីមួយឥឡូវយើងដាក់នេះទៀតប៊ូច
ឥឡូវយើងដាក់ហ្នឹងជីជ្រុងជីជ្រុង12សង្ខាដាក់ជីជ្រុងហ្មងព្រោះឥឡូវយើងដាក់ហ្នឹងទៅអស់មកវាមើលទៅកុំកោវាចិត្តពេកឲ្យវាមើលឃើញស្លាក់ខ្លះក្នុងទឹកអូម៉ោយនេះខ្ញុំទៅនិយាយហូបវាមាត់វាមកដល់ទីច្រឡាត់គាត់ថាវាអត់ហ៊ានមកណាវាខ្លាចជាប់ណាអាហ្នឹងពួកអាហ្នឹងចេះណាអឺខ្ញុំដាក់ច្រឡំមកអូខេឥឡូវយើងមកចូលច្រឡំខ្ញុំដាក់ដូចគ្នាហ្មងនេះដាក់ពីរសងខាងអញ្ចឹងហ្មងហ្នឹងប៉ុន្តែខាងនេះយើងក៏បានដាក់ដំបូលឡើងលើយើងក៏បានតងជាន់ទៀតដែរអូថ្ងៃហ្នឹងធ្វើវិមានក្នុងទឹកហើយវិមានក៏បានផ្ទះក៏បានស្រែតែចិត្តយើងហ្នឹងនិយាយរួមចំណងជើងឧទាហរណ៍វីដេអូមួយហ្នឹងខ្ញុំហៅនឹងឃើញចំណងជើងនេះតែដល់ពេលដាក់ចំណងជើងនោះគឺច្រឡាត់ហ្មងនិយាយរួមហៅនឹងឃើញដាក់អីទៅនាងផ្លៃចិត្តតិចដោគ្នាហ្មងបាក់មែនតាតាឧទាហរណ៍អត់បានរំលឹកចាំភ្លេចលេខចំណងជើងដាក់ចំណងជើងផ្សេងទៀតអញ្ចឹងគឺវ៉ាមែនតើញោមអូខេឥឡូវយើងដាក់វាឲ្យ3ជាន់ហើយចាំមើលខ្ញុំលេខលោកដាក់គួរដាក់ប្លោះទ្វារវាអាជាន់ហ្នឹងខ្ញុំតាមមើលខ្ញុំថាដាក់បានមួយទៀតនេះយើងអាចដាក់បានមួយជាន់ទៀតនេះតាមខ្ញុំគិតដាក់ទៅវាហើបចេញទឹកពីមកតែក្នុងទឹកយើងអាចធ្វើពោះជុំវិញកោះតែផាំងនឹងយើងធ្វើមួយជ្រុងហ្នឹងសិនពួកយើងលេងហើយយើងអត់ភ័យអញ្ចឹងយើងចង់ធ្វើជុំវិញកោះហ្នឹងក៏បានគឺមិនបាច់ខ្វល់យើងដាក់ហោរបស់ពួកយើងលេងហើយអូខេឥឡូវយើងដាក់ហើយឥឡូវប្រហែលវីដេអូប្រហែល2 3ហ្នឹងគឺខ្ញុំមានខសម្លេងតាមទូរស័ព្ទអស់ពលិសាសម្លេងតាមទូរស័ព្ទវាយើងមានទឹកដមជាងតាមកុំព្យូទ័រអូយយើងច្បាស់ជាងផងយើងសម្រាប់ចិត្តតាមទូរស័ព្ទសិនអូខេឥឡូវខ្ញុំមើលសិនមើលខ្ញុំលៃលោកគោដាក់អីនេះអាជន់នេះមើលខ្ញុំមើលរបស់នេះត្រូវដាក់សិននេះដល់អានេះខ្ញុំអត់ដែរព្រើនេះហ្នឹងយើងអាចព្រើអាហ្នឹងម្ដងពួកអាផ្ទះហ្នឹងញ៉ត់ដែរព្រើតែដាក់អញ្ចឹងទៅវាមិនទៅនងមើលខ្ញុំសាក់ដាក់នេះម្ដងអូយខ្ញុំភ្លេច select mode អស់សាំមែនតើអត់អីពួកអាហ្នឹងយើងកាប់លឿនណាស់នេះបែបពួកនេះក៏អញ្ចឹងដែរយើងកាប់លឿនណាស់ព្រោះវាអត់ស៊ីថ្មអានេះស៊ីឈើហើយនឹងក្រណាត់ទេអញ្ចឹងកាប់លឿនណាស់តែក៏អូអានេះវាយូរដែរអូអានេះម៉ើងណាអានឹងម៉ើងដូចអាអត់នេះដែរគ្រាន់តែវាអត់សូវដល់ហ្នឹងវាមកខ្លាំងណាស់ហ្នឹងអូខេឥឡូវខ្ញុំដាក់នេះមួយហើយមិនដាក់អត់បានចឹងឬមួយដីសាខ្ញុំមិនដាក់នោះអូឬមួយដីសាកន្លែងនេះប្រឡោះទ្វារឯងណាត់កានឹងឥឡូវខ្ញុំឆ្នៃដាក់កន្លែងនេះទ្វា3ហ្មងណាពូកំធ្វើកំឲ្យដូចអាក្រុមហ
ហ្នឹងអឺដាក់ទ្វារ3អញ្ចឹងទៅវាចន្លោះចន្លោះយើងចន្លោះដាក់3ជាប់គ្នាអញ្ចឹងហ្នឹងអាកន្លែងនេះយើងដាក់អត់មើលអឺដាក់ដាក់អត់អត់អត់បានទៀតអឺបើដាក់ថងទ្វារបានហ៊ឺយគឺកោកោជាអមអូខេអាកន្លែងនេះខ្ញុំទៅដាក់នេះវិញព្រោះខ្ញុំធ្វើឲ្យដូចគ្នាព្រោះយើងពីរសំខាន់ឥឡូវខ្ញុំដាក់ដូចគ្នាឥឡូវផ្ទះក្នុងទឹកនេះឥឡូវខ្ញុំគួរដាក់ដំបូលឬក៏មិនទេនេះឥឡូវយើងបានហើយនេះតែខ្ញុំរៀបចំដាក់ពូខាងក្នុងសិនអេនេះដល់ខាងនេះយើងមិនតอมបានរៀបចំដាក់នេះអីផងអូខេឥឡូវខ្ញុំដាក់ហ្នឹងហើយអេអាកន្លែងខ្ញុំថាអត់ដល់គិតកុំអាចដាក់ព្រោះយើងត្រូវធ្វើតប៉ុតជាមួយកោះឥឡូវអ្វីដែលយើងត្រូវការសំខាន់នៅពេលហ្នឹងគឺចង្កៀងអូខេឥឡូវខ្ញុំតម្លាក់មកអូដល់ចុចបើកចឹងទៀតទីប៉ែណាអូវានៅក្នុងទឹកដល់ចុចបើកដល់ចុចបើកវាអត់វាភ្លឺអីបាយណាឥឡូវខ្ញុំដាក់មាត់ឆ្អាត់នេះព្រោះពេលយើងត្រូវថតអីរੂអញ្ចឹងដាក់លើ background ត្រូវដាក់ឲ្យច្បាស់អញ្ចឹងសម្រាប់ដាក់ឲ្យច្បាស់កើតហ្នឹងយើងបើកចំហទ្វារចោលអត់ទីឆ្នាំវាអត់វាអត់ហ៊ានមកហ្នឹងមែនអាពេលខ្ញុំតន់ធ្វើអាហ្នឹងវាមកដល់ឥឡូវខ្ញុំធ្វើអាហ្នឹងហើយវាអត់ហ៊ានមកអូនេះគាត់ថតវាអត់សូវច្បាស់នឹងពូវាអត់ចំទឹកនេះបើចំខាងនេះគឺល្អចាំមើលខ្ញុំសេរីមកសេរីឋានហ្នឹងអឺបើតែអត់ទឹកវាអត់មកខាងហ្នឹងហ្នឹងយីរងប្រែអត់ទឹកវាអត់ជួយហ្មងបាយមែនអញ្ចឹងមានដាក់ពួកអានេះធ្វើពីមុខចាបានមើលទៅភ្លឺយើងដាក់ពីថតរូបទៅភ្លឺច្បាស់ល្អមើលសាក់អូនឹកមើលដាក់ហ្នឹងមកអឺអត់មានដាក់មិនខ្ចាដាក់អូអាកន្លែងហ្នឹងយើងអាចឆ្នៃធ្វើជាប្រកាន់ដៃសម្រាប់យើងដើរបានយើងដើរក្នុងទឹកតែក្នុងទឹកគួរដាក់ខ្លុំឲ្យជិតមិនអស់ព្រោះយើងធ្វើជាផ្ទះអញ្ចឹងយើងវាស្រួលយ៉ាងណាតែគាត់ថាវាអត់មានកញ្ចក់ណាឥឡូវយើងតម្លាក់អំពូលម៉ាំងសងហ្នឹងយើងតម្លាក់3 4អេ3 4ហ្នឹងនិយាយយំតម្លាក់ឲ្យវាជិតជិតគ្នាហ្នឹងចាំទីទៀតយើងដើរមកបើកវាម្ដងឥឡូវកំអាយើងដើរតលាក់វាសិនអានេះដូចជាជន់លើអញ្ចឹងជន់លើចាំមើលទីទៀតយើងដាក់ទៅវានៅជន់ក្រុមមួយទៀតតែសំខាន់ខ្ញុំហូនដាក់អាមុខនោះអត់អ
អត់ឃើញព្រោះវាអត់មានខ្សែអត់មានខ្សែដោយ The Force ទេបើកាន់ដៃហ៎មកវិញខ្ញុំហៅអត់ទាន់ឃើញចាំមើលខ្ញុំចូលមើលម្ដងទៀតលោខ្ញុំភ្លេចអូខេឥឡូវយើងបើកពូហើយប៉ណ្ណឹងបាច់ភ័យបឡងមើលយើងថតអត់ច្បាស់ថតស្អាតទេក្នុងទឹកវិញវិមានហើយវិមានក្នុងទឹកអេអូប៉ណ្ណឹងកប់បាត់ទៅនេះអូបានជាគៀងយោនិយាយរួមបានជាគៀងយោអាកូននេះដាក់មិនទៅអាកូននេះអូនដាក់អត់ឃើញបារោយមើលខ្ញុំហងមើលសិនមើលអឺសំរៈយប់ចង់ផ្ទះវាមានអីខ្លះនោះអត់មានហ្មងឯងដូចជាពួកនេះខ្ញុំអត់ដែរព្រើទេពួកហ្នឹងស្អីវិញអូដាក់ទ្វារនេះអូណឹងអូអូយំញុំទៅឃើញណាពួកអត់ដែរព្រើវាមែននិយាយនោះអត់ដែរព្រើសោះអាហ្នឹងអូប៉ណ្ណឹងយើងដាក់បានដាក់ទ្វារនេះអូផ្ទះយើងបានដាក់ទ្វារទីទៀតបើកវាមកបិទវាមកគឺអើមកឥឡូវខ្ញុំដាក់កដាដាក់កដាខាងក្រោមនេះបានអត់ទេអូពណ៌នេះជាន់ក្រោមយើងដាក់អត់កើតទេអញ្ចឹងយើងដាក់បានតែជាន់លើនោះហើយសម្រាប់ជាន់ក្រោមវាអត់ឲ្យដាក់ហ្នឹងវាអត់ឲ្យដាក់ទេអូខេឥឡូវយើងហៅមើលមកជុំផ្ទះយើងមកហូកប់បាត់អូខេនេះគឺជាផ្ទះក្នុងទឹករបស់យើងហ្នឹងហើយយើងបានរៀបចំបានឲ្យខ្លះឥឡូវខ្ញុំដាក់អាថែមថយអាកន្លែងនេះខ្លះហ្នឹងណែហ្នឹងហើយខ្ញុំអត់ទាន់ធ្វើដាក់ឲ្យវារៀងចិត្តទេបរិសាយើងត្រូវធ្វើមកខាងនេះទៀតទាំងខ្វះតោះហើយនេះវាបាំងក្នុងដីវាចោតដីនៅក្នុងសមុទ្រអញ្ចឹងវាដាក់ទៅប្រហែលជាកប់ឥតអញ្ចឹងណាប៉ុន្តែយើងអាចមកខាងនេះវាដីវារៀងទាបតិចអញ្ចឹងវាអាចបាំងកន្លែងនោះតិចអត់អីនិយាយអត់អីកន្លែងហ្នឹងក៏អត់អីហើយតែយើងមានគណិតឆ្នៃប្រឌិតឥឡូវយើងហែទឹកចូលមើលក្នុងអូខប់មកអូខេអានេះគឺផ្ទះក្នុងទឹកយើងហ្នឹងណាកន្លែងនេះខ្ញុំតោះមកដាក់ដល់នេះនេះអញ្ចឹងយើងដាក់បានខ្លះហើយថែមថយបានពួយខ្លះវារួមមកកប់ណាមែនអន់ណាណាខ្ញុំតាមសាកថាខ្ញុំចង់ដឹងថាវាដាក់ក្នុងទឹកបានអញ្ចឹងហើយជុំវិញចុចមើលទៅវាដាក់បានអញ្ចឹងសម្រាប់ចិត្តធ្វើបរោអញ្ចឹងទៅអូខេវីដេអូថ្ងៃហ្នឹងគឺយើងសូមមកចប់ប៉ុណ្ណឹងខ្ញុំសូមមកចប់ប៉ុណ្ណឹងយើងបានសាងសង់វិមាននៅក្នុងបាតសមុទ្រហើយណាគឺនៅក្នុងទឹកគឺកប់ដែរហ្នឹងណាមែនអន់ហើយយ៉ាងមើលខ្ញុំដាក់តវាឡើងលើទៀតឲ្យវាផុសចេញឡើងលើគោកទៀតអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទបើអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច like មួយផងអ្នកថ្មីកុំភ្លេចចុច subscribe និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីថ្មីឡើង subscribe ខ្ញុំបាន 1,700 ជាងហើយសង្ឃឹមថាបាន 2K 3K ឆាប់ៗនេះចុះបាទអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាបាទបាយបាយ